បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទវិលមកជួបគ្នាសារជាថ្មីម្ដងទៀតបាទកាលពីវីដេអូមុនខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នាអំពីមុខងារនិងលក្ខណៈពិសេសពិសេសមួយចំនួនរបស់អេបបណ្ដាញសង្គម Bboos គណនេយ្យនៅថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាបន្ថែមទៀតអំពីអត្ថប្រយោជន៍របស់ B របស់ Power ហើយនិងរបស់ Black Diamond ថាត <im sharing> ើន <im organizing habits et hyla> ៅពេលដ <Stadium> ែលយើងមាន B ច្រើននៅពេលដែលយើងមាន power ច្រើនហើយនៅពេលដែលយើងមាន black diamond ច្រើនថាតើមានអត្ថប្រយោជន៍អ្វីខ្លះបាទអញ្ចឹងដើម្បីកុំឲ្យខាត់ពេលវេលាយូរតោះយើងទៅទាំងអស់គ្នាបាទកន្លែងនេះគឺជាពេចសម្រាប់រេងបាទអញ្ចឹងអ្នកណាដែលមាន B ច្រើនជាងគេគឺគាត់នៅលើគេបាទហើយកន្លែងនេះវិញគឺអ្នកណាដែលមាន power ច្រើនជាងគេគឺគាត់នៅលើគេហើយកន្លែងនេះវិញគឺជាកន្លែង អឺធ្វើការប្រកួតប្រជែង power បាទជារៀងរាល់ខែគឺយើងតែងតែមានការប្រកួត power អញ្ចឹងអ្នកណាដែលមាន power ច្រើនជាងគេគឺគាត់នៅលើគេសម្រាប់ការប្រកួតប្រជែងនៅក្នុង community competition ហើយអាកន្លែងនេះបាទគឺ black diamond បាទអ្នកណាដែលមាន black diamond ច្រើនជាងគេគឺគាត់រែងនៅលើគេបាទនិយាយទៅមុខងងឹតនេះគឺជួយឲ្យយើងមានប្រជាប្រយោជន៍តែម្ដងគឺល្បីតែម្ដងអ្នកណាក៏ស្គាល់យើងដែរមិនអញ្ចឹងអីបងប្អូន បាទឥឡូវយើងមកស្វែងយល់អំពីអត្ថប្រយោជន៍របស់ B វិញបាទថាតើនៅពេលដែលយើងមាន B ច្រើនយើងទទួលបានអត្ថប្រយោជន៍អីខ្លះបាទអញ្ចឹងទី1គឺយើងបានរេងនៅលើគេបាទឥឡូវបងប្អូនសាក់ស май មើលបាទបើថ្ងៃក្រោយ Facebook បង្កើតเพจមួយសម្រាប់រេងមនុស្សនៅស្រុកខ្មែរយើងហើយ profile របស់បងប្អូនឈរនៅលេខ1លេខ2ឬលេខ3នៅក្នុងเพจនោះហើយសបថ្ងៃនេះ តាមទិន្នន័យនៅប្រទេសកម្ពុជាមានមនុស្សរហូតដល់11.6សែននាក់ប្រើប្រាស់ Facebook ហើយ ឧបមាថាបើមានតែ50%បានឃើញទៅចោះអញ្ចឹងមានន័យថាយ៉ាងហោចណាស់ក៏5 6លាន7 8លានអ្នកដែរតែឃើញបងប្អូនរួចថ្ងៃថាតើបងប្អូនល្បីប៉ុណ្ណានឹងឯងនិយាយអត្ថប្រយោជន៍1នៅពេលដែលយើងមាន B ច្រើនជាងគេគឺយើងនឹងបានល្បីមនុស្សដែលនៅក្នុង B Bus គ្រាប់10000គ្រាប់4000អ្នកនៅថ្ងៃខាងមុខគឺគាត់នឹងឃើញគឺគាត់នឹងស្គាល់បងប្អូនទាំងអស់គ្នា ហើយមួយវិញទៀតអត្ថប្រយោជន៍ទី2គឺនៅពេលដែលបងប្អូនមាន B ចាប់ពី5000 B ឡើងទៅបាទគឺក្រុមហ៊ុននឹងចាត់ទុកបងប្អូនទាំងអស់គ្នាជា VIP user បាទដែលមានឱកាសនឹងទទួលរង្វាន់ផ្សេងៗពីក្រុមហ៊ុនបាទហើយទី3អ្នកដែលនៅក្នុង plan marketing នឹងទទួលបានភាគលាភជាប្រចាំបាទហើយចំណុចនេះគឺសម្រាប់ តែសមាជិកនៅក្នុង plan marketing តែប៉ុណ្ណោះបាទមិនមែនសម្រាប់សមាជិក VIP user ទូទៅទេបាទបាទឥឡូវយើងងាកមកកាន់អត្ថប្រយោជន៍របស់ Power វិញបាទចំពោះ Power ក៏ដូចគ្នាដែរបាទអញ្ចឹងទី1បងប្អូនក៏មានឱកាសល្បីដែរព្រោះវាក៏រែងនៅលើគេដែរបាទហើយទី2សមាជិករែងក៏មាន level របស់គាត់អញ្ចឹងសុខថាតើ level ហ្នឹងគឺដោយសារអី មក level គឺដោយសារ power កាន់ណាគាត់មាន power កាន់តែច្រើនគាត់នឹងឡើង level កាន់តែខ្ពស់ទៅខ្ពស់ទៅបាទអញ្ចឹងបងប្អូនអាចមើលឃើញនៅក្នុង profile អីបាទនៅក្នុង profile គឺមានដាក់ level ស្រាប់បងប្អូនឃើញអី អ្នកដែលនៅលើគេគឺគាត់មាន level ខ្ពស់បាទហើយអ្នកនៅខាងក្រោមគេវិញបាទគាត់មាន level រៀងទៀបជាងនឹងអញ្ចឹងជាទូទៅនៅពេលដែលយើងចោះឈ្មោះដបងគឺយើងបានទទួល level តែមួយទេអញ្ចឹងបើយើងមាន power កាន់តែច្រើននោះវានឹងជួយយើងឲ្យឡើង level កាន់តែខ្ពស់ហើយ profile របស់យើងក៏នឹងកាន់តែលោតាមនឹងដែរបាទហើយអធិប្បាយទី3គឺយើងអាចប្រគត់ប្រជែង power ប្រចាំខែបាទដើម្បីទទួលរង្វាន់ផ្សេងផ្សេងទៀតពីក្រុមហ៊ុន បាទជាចុងក្រោយនេះយើងនឹងស្វែងយល់អំពីអត្ថប្រយោជន៍របស់ Black Diamond ។ Black Diamond វាមានលក្ខណៈពិសេសរបស់វាគឺទាល់តែបងប្អូនទិញឲ្យវ៉ាន់ចេញពីដៃគូរបស់ Bibus ទើបបងប្អូនអាចទទួលបាន Black Diamond គឺវាខុសពី B ហើយនិង Power ដែល B នឹង power យើងអាច claim ចេញពី daily quests ហើយនឹង quests ផ្សេងផ្សេងទៀតរបស់ B Boss ហើយខ្ញុំនឹងធ្វើការបង្ហាញដល់បងប្អូននៅពេលក្រោយបាទអញ្ចឹងនៅពេលដែលបងប្អូនមាន black diamond ច្រើនបងប្អូនក៏នឹងទទួលអត្ថប្រយោជន៍ដែរបាទអញ្ចឹងទី1 black diamond អាចជួយឲ្យបងប្អូនល្បីដែរបាទព្រោះនៅក្នុង black diamond គឺវាធ្វើការ range អ្នកណាដែលមាន black diamond ច្រើនជាងគេគឺវានឹង range នៅខាងលើគេដែរបាទហើយទី2គឺយើងនឹងមានការប្រគល់ប្រជែង black diamond ជារៀងរាល់ខែដើម្បីអាចឈ្នះ B ត្រឡប់ទៅវិញបានកាន់តែច្រើនហើយនឹងរងរង្វាន់ផ្សេងៗទៀតកាន់តែធំបាទជាមួយនឹងក្រុមហ៊ុន B Bus បាទមកដល់ចំណុចនេះខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបានយល់អំពីអត្ថប្រយោជន៍របស់ B របស់ Power ហើយនិងរបស់ Black Diamond បាទបើសិនជាបងប្អូនមានចម្ងល់អ្វីផ្សេងផ្សេងទាក់ទងជាមួយនឹងអត្ថប្រយោជន៍ទាក់ទងជាមួយនឹង B ជាមួយនឹង Power ជាមួយនឹង Black Diamond បាទសូមធ្វើការតាក់ទងមកកាន់ក្រុមការងាររបស់យើងខ្ញុំដើម្បីទទួលបានព័ត៌មានបន្ថែមទៀតបាទសូមអរគុណ